ក្នុងឱកាសអនុញ្ញាតឲ្យឯកអគ្គរដ្ឋទូតប្រេសិជនាចក្រកម្ពុជាទៅប្រកាន់តាំងថ្មីប្រចាំບັນដាប្រទេសនានាចំនួន9រូបចូលជួបសម្ដែងការគួរសមនៅវិមានរដ្ឋសភានិព្រឹកថ្ងៃទី1ខែមីធុនាឆ្នាំ2020មុនពេលឯកអគ្គរដ្ឋទូតទាំងអស់ចេញទៅបំពេញបេសកកម្មការទូតនៅក្រៅប្រទេសសម្ដេចអគ្គមហាពុញាចក្រីហេងសំរិនប្រធានរដ្ឋសភាបានផ្ដាំផ្ញើដល់ឯកអគ្គរដ្ឋទូតគ្រប់រូប ត្រូវដំកល់ផលប្រយោជន៍ជាតិជាធំទោះក្នុងកលវិទ្យាសាស្ត្រណាក៏ដោយត្រូវរក្សាការគភានិងលើកដំឡៃចិត្តជាតិនិងត្រូវពង្រឹងពង្រីកទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីឲ្យកាន់តែប្រសើរនិងស្្អិតរមួតថែមទៀតដើម្បីទាញយកផលប្រយោជន៍សម្រាប់ប្រជាជាតិសម្តេចប្រធានរដ្ឋសភាបានណែនាំបន្ថែមថា ត្រូវបង្ហាញនិងប្រកណ្ឌខ្ជាប់នៅអតកសញ្ញានជាតិនិងសេចក្តីថ្លៃថ្នូរដោយត្រូវបន្តលើកកម្ពស់ផ្សព្វផ្សាយឲ្យបរទេសស្គាល់កម្ពុជាឲ្យបានច្បាស់ទាំងផ្នែកសិល្បៈវប្បធម៌ប្រពៃណីរបស់ខ្មែរដែលមានបព្វធម៌ផូផង់តាំងពីសម័យអង្គរមកសម្តេចបានជំរុញដល់ឯកអគ្គរដ្ឋទូតទាំងអស់ដែលនឹងត្រូវចេញទៅបំពេញបេសកកម្មការទូតប្រចាំនៅប្រទេសអង់គ្លេសប្រទេសយ៉ាប៊ីប្រទេសជូគី ប <tie> ្រទេសបារាំងប្រទេសឡាវប្រទេសអាលម៉ង់ប្រទេសឥណ្ឌូនេស៊ីនិងប្រចាំនៅសាធារណរដ្ឋប្រជា민ិតប្រជាធិបតេយ្យកូរ៉េត្រូវយកចិត្តទុកដាក់ជួយសម្រ ap សម្រួលនិងដោះស្រាយបញ្ហាមនីយនីរបស់ពលរដ្ឋខ្មែរឲ្យមានប្រសិទ្ធភាពនិងទន្ទឹមពីវេលាពិសេសក្នុងកាលៈទេសៈការរីត្បាតនៃមេរោគ COVID-19 ជាមួយនឹងវិធានការការពី ដោយបង្កើតប្រព័ន្ធចែករំលែកព័ត៌មានឲ្យគ្នាទៅវិញទៅមករវាងស្ថានទូតនិងប្រជាពលរដ្ឋខ្មែរលឹះពីនោះទៀតត្រូវចោះស្វែងយល់សុខទុក្ខនិងក្តាប់ព័ត៌មានឲ្យបានច្បាស់លាស់ជាក់ស្ដែងអំពីប្រជាពលរដ្ឋសិស្សនិស្សិតនិងពលរដ្ឋខ្មែរដែលកំពុងរស់នៅក្រៅប្រទេសសម្តេចអគ្គមហាពញ្យាចក្រីហេងសំរិនបានផ្ដាំផ្ញើដល់អាយ៉ាដាំលោកចំទៀវដែលតំណាងឲ្យរាជរដ្ឋាភិបាលកម្ពុជានៅលৈឆាអន្តរជាតិនេះ ត្រូវធ្វើការពន្យល់ឲ្យបានច្បាស់លាស់ចំពោះទង្វើបំផន់មតិមហាជនអំពីការអនុវត្តលទ្ធិប្រជាធិបតេយ្យនឹងការគោរពសិទ្ធិមនុស្សរបស់កម្ពុជាដែលមតិអគតិខាងក្រៅតែងតែបំផ្លើសការពិតក្នុងគុលបំណងបន្តុបងអាប់និងគៀបសង្កត់មកលើរាជរដ្ឋាភិបាលសម្តេចអគ្គមហាពញាចក្រីហេងសំរិនមានសង្ឃឹមយ៉ាងមុតមមថា អាយដាមលោកជុំទីទាំងអស់នឹងប្រតិបត្តិទូនាទីរបស់ខ្លួនបានលល្អចេញនិចស័កសំជាឯកអគ្គរាជទូតដែលរាជរដ្ឋាភិបាលបានផ្ដល់នៅទំនុកចិត្តនឹងសូមជូនពរអាយដាមលោកជុំទីទាំងអស់មានសុខភាពល្អនិងទទួលបានជោគជ័យក្នុងបេសកកម្មការទូតដើម្បីឧត្តមប្រយោជន៍ជាតិ